Tại តែ តែ ហ្នឹងគឺនៅបាទ តែ នៅ អឺហ្នឹងក៏នៅដូចគ្នាបាទដូចជាអឺបែបនេះនេះនៅដូចគ្នាបាទតោះលើតទៀត chỗ nào chỗ nào បាទ chỗ nào ហ្នឹងនៅណាបាទនៅណា chỗ chỗ ហ្នឹងមានន័យថាកន្លែងបាទ nào ហ្នឹងណាបាទដល់ពេលចូលគ្នាមានន័យថាកន្លែងណាបាទកន្លែងណាតោះតទៀត bán បាន បាទ បាន ហ្នឹងគឺលក់បាទលក់បាទ mua mua បាទ mua ហ្នឹងគឺទិញបាទយើងទិញអីមួយអញ្ចឹងណាបាទទិញទិញបាទតោះតទៀត quầy quầy បាទ quầy នេះគឺទូបាទទូសម្រាប់ដាក់អីវ៉ាន់យើងអាវែងណាបាទទូវែងឬក៏ជួយដាក់អីវ៉ាន់ដាក់ទំនិញលក់ហ្នឹងបាទតោះ gửi gửi បាទ gửi ហ្នឹងគឺផ្ញើបាទផ្ញើអីវ៉ាន់ផ្ញើអីហ្នឹងប្រើ gửi បាទតតទៀត thư thư បាទ thư កន្លែងនេះគឺសំបុត្របាទសំបុត្រ thư ហ្នឹងសំបុត្របាទតតទៀត giá យ៉ា បាទ giá ហ្នឹងគឺតម្លៃបាទតម្លៃណាតម្លៃអីវ៉ាន់តម្លៃទំនិញជាងហ្នឹងគឺ giá បាទ muốn មួនបាទ muốn ហ្នឹងគឺចង់បាទយើងយកពាក្យ muốn mua cái gì បាទយើងយកពាក្យបូរ muốn mua cái gì cái gì ហ្នឹងអ្វីចង់ទិញអ្វីយើងគាត់តែយកពាក្យទាំងអស់ហ្នឹងបូកបញ្ចូលគ្នាទៅក្លាយជា ឃ្លា ដែលយើងចង់បាននេះបាទតោះតទៀត gấp gấp បាទ gấp ហ្នឹងមានន័យថាប្រញាប់បាទប្រញាប់ណាជាប្រញាប់អីមួយអញ្ចឹងតែពាក្យ gấp gấp បាទ gấp ហ្នឹងប្រញាប់បាទតោះតទៀត nhưng nhưng បាទ nhưng ហ្នឹងមានតែឬក៏ប៉ុន្តែបាទប៉ុន្តែតោះអូនេះเราមកលើវិញនេះតោះ được không được không បាទ được không ហ្នឹងបានទេចាសួរគេបានទេចឹងនិយាយអញ្ចឹងណាពេលយើងទៅយកបានទៅថាបានទេ được không được không ជីបានទេបងបាទតតទៀត mới mới បាទ mới ហ្នឹងមានន័យថាថ្មីឬក៏ទៅតែបាទបាទតតទៀត thùng từ ធុងទឺបាទធុងទូនេះមានតែប្រអប់ប្រអប់សម្បត្តិយ៉ាងហ្នឹងបាទប្រអប់សម្បត្តិយ៉ាងហ្នឹងមានថាធុងហ្នឹងមានន័យថាប្រអប់បាទធឺហ្នឹងមានន័យថាសម្បត្តិបាទតទៀតកយកយបាទកយហ្នឹងមានថាហៅបាទដូចយើងទេទូរស័ព្ទណាកយដែនថយមានថាហៅទូរស័ព្ទឬក៏ទេទូរស័ព្ទ điện thoại điện thoại បាទ điện thoại នឹងទូរស័ព្ទបាទទូរស័ព្ទយើងហ្នឹងបន្តទៀត thành phố thành phố បាទ thành phố ហ្នឹងទីក្រុងបាទទីក្រុងជាហ្នឹងបាទដែលពេលខេត្តផ្សេងខេត្តហ្នឹងទីនបាទតតទៀត đi đến đi đến បាទ đi đến ហ្នឹងមានន័យថាទៅដល់បាទ đi ហ្នឹងទៅ đến ហ្នឹងមានន័យថាដល់បាទទៅទៅដល់ណា cái កយកៃកយបាទអីកយមិនកញ្ចប់បាទកញ្ចប់អីវ៉ាន់នេះមួយហ្នឹងបាទកៃកយបាទ nặng nặng បាទ nặng ធ្ងន់បាទធ្ងន់ណាបោះធ្ងន់នេះប្រើពាក្យ nặng បាទតតទៀត dụng cụ dụng cụ បាទ dụng cụ នោះមានថាឧបករណ៍បាទឧបករណ៍អីមួយណាដូចជាគ្រឿងអីប្រើប្រាស់របស់យើងមានថា dụng cụ បាទបាទអញ្ចឹងថ្ងៃនេះតកតូនទៅនឹងការប្រើពាក្យនៅក្នុងប្រេសនីយើងមានតែប៉ុណ្នេះទេបាទអញ្ចឹងយើងអាចយកពាក្យទាំងអស់នេះគុំបញ្ចូលគ្នាវាក្លាយជា ឃ្លា មួយដែលយើងចង់ប្រើប្រាស់នៅក្នុងអឺការប្រើពាក្យពេចន៍នៅក្នុងប្រេសនីយើងបាទអរគុណចំពោះការតាមដានវីដេអូរហូតដល់ចប់បាទ។